ស្វាយនេះជ្វាយប្រកាសចិត្តឯងថាមិនទៅជន់បាត់ម្ដងទៀតអើយើងតែធ្វើស្អីណែគឺទៅតាមប្រូម្ចាស់បៃដងនោះឯងច្វាយម្ចាស់បៃដងឯងយើងគ្មានម្ចាស់បៃដងឯងនៅជន់បាត់ទេខកគេបានច្វាយតែបើខកបៃដងខ្លួនឯងគឺមិនបានទេអាប្រឹកបាត់ច្វាយឯងចង់អស់ប្រាក់ខែ 50% មែនអូអត់អត់ទេច្វាយបើមិនចង់អស់ទេកុំលេងដល់រឿងហ្នឹងបងរងអោះលោកប៉ាណែហើយមិនម៉ាយពេលណាបានសម្រេចចិត្តបានមកជួយធ្វើការងារប៉ាលោកប៉ាពេលនេះខ្ញុំធ្វើមិនទាន់បានទេហាហើយពេលណារឿងដែលម៉ាក់ឯងយកធ្វើឯងក៏ធ្វើរួចរាល់ហើយលោកប៉ាខ្ញុំសុំពេលត្រៀមខ្លួនសិនអឺប៉ាក៏មិនបង្ខំឯងដែរណែណែណែប៉ាសង្ស័យថាឯងជាប់ស្នេហ៍ស្រីម្នាក់នឹងតបតដឹងទេលោកប៉ាខ្ញុំគ្មានតែជាប់ស្នេហ៍ស្អីទេគេធ្លាប់មានកូនជាមួយបងថនខ្ញុំមិនអាចឆ្លងគេបានទេណែប៉ានិយាយលេងទេឯងក៏ប្រញាប់ដោះសាមឯងអឺអញ្ចឹងបាទធ្វើការសិនណាបាទប៉ាព្រឹកទៅត្រៀមឡានទៅណាច្បាយយើងទៅជន់បាត់ណ៎ណ៎ណ៎ខ្ញុំតាអីចេះខុសហេយើងទៅដល់លេងទៅយើងមានទៅជួបស្រីម្នាក់នឹងណាអឺបាទបាទច្បាយអឺប្រញាប់ទៅទៅអឺជើងច្បាយហេអឺរោតាណាខ្ញុំសឹមតាដែររោពួកនាងមកចូលក្នុងឡានរបស់ខ្ញុំបានយ៉ាងម៉េចអឺរោខ្ញុំចូលមកចាំក្នុងឡានរោតាមពីម៉ោង5ព្រឹកឯនោះហើរោតាណាខ្ញុំសឹមតាដែរណាហេអត់គេខ្មាស់មករោប្រុសដល់ផ្ទះបិទមាត់អសក់គេអិចចេញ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 រោអាខ្ញុំតាំងចិត្តមកជួបម៉ាក់អ៊ំតែម៉ាក់អ៊ំគាត់តាណាបាត់ហើយក៏ខ្ញុំមកចាំក្នុងឡានចាំរោរោរោមួយរយៈនេះមិនដែលមានពេលខ្ញុំសោះរោផ្លេចហើយឯងដែលយើងឆ្លាញ់គ្នាគ្រាដំបូងហ៎វីណែនឹងឈុតអឺបងរោអានេះកំប្រាប់ណាស់ថាបងរោផ្លេចរឿងយើងអស់ហើយបើសិនជាលោកប្រុសរោនិយាយមិនបានចាំខ្ញុំនិយាយប្រាប់គឺគាត់ផ្លេចអស់ហើយអើយណែបងរោអានេះបងផ្លេចមែនអីត្រូវហើយខ្ញុំផ្លេចអស់ហើយរោរោហេតុអីក៏រោផ្លេចលឿនម្លេះឬមួយក៏រមមានអ្នកថ្មីត្រូវហើយខ្ញុំមានអ្នកថ្មីហើយខ្ញុំក៏ជិតរៀបការដែរព្រឹកបើកវាឡានហ្នឹងបាទចេញអូចេញបាយអើយណែបងរោអូយអូយហេហើយនឹងឯងទេយកស្អីនាងយកសោកស្អីគឺយកទៅស្ដាយប្រងយើងក៏ស្ដាយប្រដដែរនឹងហើយគាត់ស្អីថ្ងៃនេះគាត់អ្នកទៅរៀនទេអីអូយម៉ែថ្ងៃនេះថ្ងៃអាទិត្យតើអូម៉ែភ្លេចអីឈឹងមួយស្អីម៉ែរបស់ឯងភ្លេចភ្លៀងច្រណាស់មករយៈនេះអាការៈបែបហ្នឹងសង្ស័យតែមានស្នេហាហ្មងអឺបាក់កកែវម៉ែម៉ែមានស្នេហាក៏ល្អដែរព្រោះកូនចង់មានពុកគាត់ស្អីនិយាយអីអញ្ចឹងអាយ៉ាអៀនហីនេះបងកកែវខ្ញុំមិនបាត់អៀនទេខ្ញុំមានស្នេហាអីផងអូមួយចាស់មកលឹងក្រហមគិតតែពីបងឯងទៅហើយឡើងកំមចាស់ហើយពេលណាត់យកប្តីអីគេអូយបងមើលមិនឃើញប្រុសណាដែលចូលភ្នែកទេនេះកូនកកែវល្មមល្មមយកទៅណាម៉ែនេះចង់បានកូនប្រសាមែនហើយបងកកែវខ្ញុំនេះក៏ចង់បានបងថ្លៃដែរមែនហើយអ៊ំកកែវខ្ញុំក៏ចង់បានអ៊ំប្រុសដែរអូយមិនដឹងស្អីទេគ្រប់គ្នានិយាយអីទៅនេះខ្ញុំលឹកចាប់ដាក់ហើយអៀនហើយអៀនហើយលីអូយតែតែពីកូនកកែវធ្វើដឹកដីមកណាដឹកទីមួយហើយដែលឃើញកូនកកែវគេអៀនបែបនេះមែនហើយម៉ែហើយម៉ែមើលអីខ្ញុំត្រង់ស្ការរបស់ឯងណាមានស្នាមជ្រួញរូបបែដងក៏បញ្ជាក់ថាកូនឯងនេះកំពុងតែមានស្នេហានេះទៅលួចស្លាញ់កំឡោះណាហ្នឹងអូយម៉ៃខ្ញុំមិនម៉ាយណាស្លាញ់មិនកើតអូមិនម៉ាយហីណែជាប់ស្នេហ៍លោកប្រុសរស់នោះបាត់ទៅដឹងអូយម៉ៃវាមិនអាចទៅរួចទេបើសិនជាទៅរួចក៏មិនអាចដែរព្រោះឯងគេនេះមានណាស់ម៉ៃអូយក្រែងឯងនិយាយថាគ្រួសារគេ
ល្អសិនល្អអីມັນប្រកាន់រឿងវណ្ណៈណែបើសិនជាអាចណាសេរីស្រីភ្លឹបទៅកូនអូយអត់ទេម៉ែម៉ែនិយាយស្អីទេខ្ញុំយកនេះទៅណោះហើយអូអូចៅសាយអូណូណូណូយាយអូននៅក្មេងអូនមិនទាន់ចេះមានស្នេហាទេអាអោយាយមិនមែនមានន័យថាយាយចង់និយាយពីរឿងស្នេហាហ្នឹងណាយាយចង់ប្រាប់ថាឲ្យចៅនេះខំរៀនដើម្បីអនាគតភ្លឺស្វាងណាចៅចាស្ទីងរួចរាល់ហើយអរគុណអានិស័យច្បាស់ក្លាតចៅអឺលោកខាត់អ្នកណាចៅគឺបងឯងហ្នឹងនេះនេះយើងចាស់ដល់ថ្នាក់ហ្នឹងហីហើយអែងអាយុប្រហែលខ្ញុំ23ខ្ញុំ22អូមើលមុខទៅខ្ញុំស្មានតែ30អូយហាធម្មតាទេព្រោះអីនៅស្រុកស្រែមិនស្បានតែសម្រោះខ្ញុំលូលេងទេតាមពិតនាងស្អាតខ្លាំងណាស់អឺអឺនេះស្ទីងរបស់នាងអីបាទបាទស្ទីងខ្ញុំអឺនាងឈ្មោះអីហើយមកពីណាមិនក៏ខ្ញុំមិនដែលឃើញខ្ញុំឈ្មោះឌីខ្ញុំជាអ្នកភូមិនេះឯងហើយខ្ញុំទើបតែរៀនចប់អើខ្ញុំឈ្មោះកង្កែវខ្ញុំមកបានសួរផងអើយអើយចាចាគ្នាយូរម្លេះចាចាចាប់ណោបើចាប់ហើយឲ្យលេងស្ទីងមកមិនចាចាអរគុណច្រើនខ្ញុំទៅសុំនេះណាអេអេឈប់នេះនាងអើចាចង់សុំលេងទូរស័ព្ទខ្ញុំមែន093អត់ទេនាងកាន់ស្ទីងខ្ញុំអើយសុំតោះណាហើយស្អីគេចេះនេះស្រីអីគួរឲ្យស្រឡាញ់ម្លេះគេមកមកវិញជិះកាត់ល្អហើយខ្ញុំអត់មករំខានយើងទៀតអើយហេតុអីក៏យើងទៅនៅគេនៅគេអញ្ចឹងផឹកមួយលីត្រឲ្យឲ្យបាត់នៅគេហុយទេយើងផឹកទេយើងសិនយ៉ាងខ្លួនឯងយើងផឹកស្អាតទេអូយនឹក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 ខ្ញុំមែនចាអីទេខ្ញុំបាត់លឹកលោកលឹកលោកទេណែលោកមកទីនេះស្អីទៀតក្រែងលោកថាចាំមកទីនេះហើយអីខ្ញុំមិនតារបេះដូងហាលោកថាម៉េចគឺខ្ញុំមករកក្មួយរបស់ខ្ញុំនេះនាងមិនក្រឹកឲ្យខ្ញុំចង់ជប់ក្មួយខ្លះទេអីចុះខ្ញុំបាននិយាយតើតែខ្ញុំមិនបានប្រសិទ្ធអីណាពេលនេះគុនសួយគេដឹកលក់បាត់ហើយហើយជាមួយម៉ោងទៀតបានគេភ្ញាក់លោកចាំសិនតើខ្ញុំចាំមិនបានទេបើចាំមិនបានក៏ស្វែងទៅដែររកគេប្រាប់ថាមានអ្នកថ្មីនេះមកតាមស្រឡាញ់នាងមួយម៉ាយកូនមួយហ្នឹងហើយហេកុំស្រែកប្រយ័ត្នគេលឺចាប់ទីតែបែកមាត់គឺយើងទ្រាំបាត់ណាយើងឈឺចាប់ថាឈឺតែនឹងឯងហ៎យើងឈឺឡើងចង់រាកមកឲ្យនេះហើយនឹងឯងឈឺស្អីឈឺនោមយើងមិនមែនឈឺនោមទេគឺយើងឈឺបេះដូងនេះអត់ឈឺបេះដូងឯងស្ដាប់តទៀតអរេខ្ញុំទៅវិញមិនទាន់បាននេះខ្ញុំមកជុកមួយសាយទាល់តែបានជុកមួយសាយសិនមកខ្ញុំទៅវិញជុកខ្ញុំប្រាប់ហើយអ៊ីនទើថាកូនសាយគេដឹកលក់យ៉ាងម៉េចចង់ខ្ញុំទៅដាស់ក្មេងអឹមជុកលោកអីមិនមែនអញ្ចឹងទេខ្ញុំចង់ឲ្យនាងជុំខ្ញុំដាស់លេងខ្ញុំនេះហីត្រូវហើយសង្ឃឹមថានាងមិនចិត្តអាក្រក់គ្រាន់តែរឿងប៉ុណ្្នឹងទេណាខ្ញុំដឹងទេអូយធ្វើរឹកធ្វើពីណានាងអូយយើងងរណាអូយហើយអ្នកទីមិនគ្នាឯងទេយើងទៅវិញហើយនាងឯងងរមានសេចក្ដីនោះតែយើងងរពេកណាមើលតើឲ្យឯងអត់មករំខាច់យកស្អីដែរនាងទីវិញឲ្យបាត់បងរោសណាយអើយមិនឃើញទេនោះច្បាស់ខ្ញុំដល់ដល់ណហើយអូយមកពេកណាអាចរាយយោចាំបាយហ៎ហើយតាមប្រុសសាហាវជាងសម័យរួមស្កលទៅទៀតអូយឈប់លេងឈប់ខ្ញុំទៅលេងរួចហើយក្រែងថានំខ្ញុំទៅដល់លេងហីហេតុអីក៏នំខ្ញុំមកវាលស្រែនេះហើយជាកន្លែងដល់លេងនេះហើយកន្លែងដល់លេងរបស់នាងត្រូវហើយនៅស្រុកស្រែឲ្យលោកចង់ឲ្យដល់លេងតាមសន្តាគារមែនបើលោកចង់ដល់លេងតាមសន្តាគារទៅវិញទៅទីនេះគ្មានសន្តាគារទេហើយតែសំខាន់មិនវាក្តៅនេះអ្នកទីក្រុងអីជីវៈលោកឆ្លប់តែនៅមិនសិនជាតែពេលមហាក្តៅអញ្ចឹងគួយអត់សំឡេងមែនណែហើយសាច់ស្អីខ្ញុំអត់អីខ្ញុំសម្រាប់អីសេតាអូអាឌីនេះឯងមកតាំងពីពេលណាអូគ្នាទៅមកថ្ងៃនេះហ្នឹងណា
អូយយើងនឹកឯងនេះយើងក៏នឹកឯងនេះគ្នាដែរណែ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 អញជិះណាស្តាហេតុអីក៏ឲ្យគេមកចាប់ដៃចាប់ជើងអញ្ចឹងអូនេះគឺជាអាឌីមិត្តភក្តិខ្ញុំកាលពីនៅរៀនសួស្តីអឺស្តានេះសង្សារឯងមែនអូយឈួតគេខ្ញុំគឺជាគូនដឹងរបស់ស្តាណែលោកឈួតទៅអីនេះនាងខ្មៃអៀនស្អីប្រាប់គេទៅថាយើងជិះរៀបការនឹងគ្នាអីស្តាយើងជួយរួមមកបោះសន្ទោផងណាអាឌីឯងកុំជឿណាមិនជឿស្អីលោកទៅវិញបានអីខ្ញុំត្រូវការមានពេលស្វិតជាមួយគូនដឹងរបស់ខ្ញុំអឺស្តាអញ្ចឹងគ្នាទៅវិញណាលោកខ្ញុំទៅសិនហើយអឺអញ្ជើញអូយអូយណែលោកធ្វើឈួតស្អីហ្នឹងគឺខ្ញុំធ្វើលេងធ្វើលេងអីនោះអាឌីមិត្តភក្តិខ្ញុំយើងឆ្លាំមិននោះមិត្តភក្តិឬសង្សារឲ្យប្រកាសទៅឈួតទៅអីសង្សារស្អីនោះមិត្តភក្តិខ្ញុំកាន់នៅរៀនមិត្តភក្តិស្អីចាប់ដៃចាប់ជើងគ្នាអញ្ចឹងហ៎ជឿរបស់ខ្ញុំមិនលោកប្រច័ណ្ឌខ្ញុំហ៎ហើយខ្ញុំតបប្រច័ណ្ឌអីនាងអូយមកទៅមុខទៀតអូយនាងមិនទៅមុខទៀតទេខ្ញុំហត់ណាទៅវិញទៅទៅវិញស្អីមិនធ្វើដល់កន្លែងស្អាតផងបបនឹងទៅមួយរួចណាមិនធ្វើជាគុំប្រុសទេអូទៅទៅរឹកកំដឹងណាណាទៀតអូយអញយាយអញ